ในเลือดในสมุดโปโลนสะสมสเตรมเนี่ยได้โคตรขาดแต่งสรงเตอร์บ้านโรลบอกหมกเลยจ้างบรรทบปีโพลิบ้านโปรโกสะสบบ่มดระบอกว่าเตอร์บ้านเกโรคืนท่าเตอร์บ้านกับได้อย่างโคเคอร์โอยซอกนี่ตะการดาวทมนี้บ้านเฟอร์เอามนุษย์กรุ๊ปนี้ได้เนื้อตีนุกหยับเอาอย่างคลางให้ใจดอนนะกรุ๊ปเป็ดก็สอบวิจัยได้หมกดอบ้านสควอเขมรเสรนุชั่วโมงโมนิกามาได้ระบอกนี้จิตใจกรองขนมสกปรกจีเมทีวีเฮรันวัตถุดอลลาร์ใบมันเนี่ยการขนมครูซาแบบนี้ตามมนุษย์มันเนี่ยอัตเตอร์เกสสำหรับอย่างโคเคอร์อย่างนี้ดาวระเบียบน่ะมนเตรนโกบานิกตัวบรรทุกกรณีนี้กวาดบ้านจุนดำนังดอมได้ระบบโมนิกาคือมายาประหารจีดำนังอักรบ้านหมกดอพิมเปกมายาโชเนตินุสระหลังกังให้นิเยมันเจงจีกาชลายตบเตนังสำนูระบบนิกกวาดกรอนแต่งกบาลโดยเมกานิกบรรทุกปีใบกาปีอธิริจิในปีปุกโลกมายาบ้านได้เจงปีปอปุลิโดยมันนิเยไว้ถึงอ๋อระหดดอนเนี่ยโจตึกนงลานไฮบัตเวียตึกเพนกระบบกวาดโฮเจงหมกนิกรุ่ยบารอมอัมพิสทันพิบระบบมายากรอนแต่ขยมเฮียบหนึ่งบ่จุมเฮียนตมุกดำใบบมเป็นจำนองอาหารระบบกวาดมายาบ้านชอนกะวีบ้านบกจำรวจยนต์มวยเครื่องได้กำปงฉลองกัดในชงเพลระหดดอเป็นนี้อารมณ์ได้ตุกเจ็ดระบบมายาบ้านตุ้งลังในตีบ่มพดบรรทุกปีกาปีนัดกสอบวิจัยกลายปีระบุกบาลทุ่งโมนิกาก็มีสละสนามในเลือกลุ่นระบบนิ่งปีกาวีดำจานดองผ่องได้มันเริ่มแต่เป็นนอเตคิดก็กับบ้านปลาดำบองอย่างโคเคอร์พองได้วีบ้านตุ่มลูกกระเปียระบบกวาดตามรุนกูเอาไว้ได้กูเอาพิญญาเอาจึงมิเตอร์ตีนุคือโพลิบ้านรกเคยกาปีดับปรามชินามนกันในสระดิ่งนี้บ้านการล้างปีมนเนสลับคือจิเนตระลบสระกวาดบ้านสลับตามระเบียบโดยที่นี่หนึ่งโมนิกาได้กลายมอโพลิบ้านรกเคยเตะระบบมันระบบเมสริชมูเจียวช่วยสนามประหลาดเชียมหนึ่งได้มูจุ่มนุ่นทมเตอร์บ้านรกเคยในทางทุ่งตุ่มปอแต่งนุโดยในไฮเชียวช่วยเตอร์บ้านกัดตุกปีบักกิจกรรมให้เตอร์บ้านกัดตุกเอาจอบปนธนิกีเอาไว้ได้สำคัญบ่มพดนุคือเชียวช่วยตุกแต่เตอร์บ้านดอลเลงปีปนธนิกีทำไมนี้เอลโดยในนี้บ้านน้องบรอระบบกวาดเตะยูวิจนุพลินปนแต่เป้กดยกรูปทอดระบบโมนิกาเจงตู้จีอย่างนาก็ดาวเชียวช่วยบ้านนิยายท่ากวาดเหมือนสควอมอนกาโตแต่ซอเลือกปีนี้เตอร์ตีกวาดเตอร์บ้านเกดักกุกกาปีดอกปรำชนามมเนี่ยไอวีทัวร์วีจีเรื่องเหมือนเปิดในขนมนุบรรทบปีนิยายรูซิลซุยบ้านยกจินจีนรีบการเจงกวาดมีนกลุ่มรงสนาสมมัตไซระบบกวาดรีบการในเปนุตามมนุษย์มันเนี่ยไอสำหรับกวาดโดยมีนให้พออย่างโดยเหมือนใดบรอสังหาตัวกำสัตหะโดยจีมันก็หอกเตะปนใต้ในเปนิโพลิในขนมแคลงระบบกวาดสำเร็จบุกแกะประหลาดชีมวยเตอร์บ้านเกปเตะเคินจิสตีเลอร์ตะกอกรูบิจิสโครยซีเพลจงกรอยตาเนี่ยจิสตีเลอร์ตะกอกโรบิจิสเพลจงกรอยตาเนี่ยจิสตีเลอร์ตะกอกซิลสู้ไอบ้านรุ่นนี้เติมขางเฮาชียิงรถเจงปนใต้กวาดเตอร์บ้านบังกราบอย่างชับระหะโดยโพลิแต่โชว์ในกบายนุเอเลนี้มนุษย์เนี่ยนี้แต่มีจุ่มมือนั่งกลมห้องวิจิจิวะในแต่จังรูปอีกลูนซิลสู่ไอบ้านใครจีจนสั่งไซสำคัญดองเตี้ยปนใต้เป้ดานิเตอร์ยกตัดซิลเซอร์อีบ้านบังอุยให้เป็นชกกอดปีกาโลดกิตกอบ้านเฟื่ออัตคิดโดยซ่าของห้องเมบ้านจุ่มรงเอานิกเบิร์ตสมนมเรื่องนี้บ้านชับตามแต่ไอเฟื่อแต่บ้านปนใต้นิกจืดเดียดท่าเรื่องนี้มันสร้างเป็นประมาณเตโดยซ่าแต่กับบกแต่มีสำเร็จบ่มแกะประหลาดเชียงขมิ้นสนามเรียนได้ในเลือสนามเรียนได้ระบบเชียวช่วยเตะเปอร์เซ็นต์บาคิดก็เปิดจิเชียวช่วยให้เดวัยบ้านจีกวาดลูกสนามเรียนได้เจงเป็นต้นมอกดักวีในขนมเครื่องตอพลูนระบบยมนี้มันเป็นกรอนแต่ทรงเอามีปัญหาเตปนใต้เมกรมบ้านปรับเนกกลมเอาจิริตเจริโดยซ่ามนุษย์นุบ้านสลับให้สมนมเรื่องเตะบ้านดอสไรรุยรัวให้เดวัยบ้านจีโจรุมขนมพี่เป็นใหญ่ๆนี้ระเบียบได้เท่าสิ่งสำเร็จเมื่อเรื่องนี้กาวีดำไลดอมินมุตนาพิบมวยได้ครบดันดับเลือสกอลโลปนใต้นิกมันมีบ่มน้องสตาร์ปัญญาโทเตกวาดบ้านบังฮังครูในอภิธีบนซอบระบบมอนคาในไงบรรทบกวาดบ้านสังเกตเมื่อดัดปรองประหยัดเนื้อมนุษย์เนี่ยได้หมกกันตกปนใต้กลายปีกรูเป็ดต่อสอบวิจัยหนึ่งก้นปรระบบกวาดได้กำปงเรียกรู้ขมิ้นเนี่ยนาเนตีนุเตกวาดมันสควอเนี่ยนาเตโดยเฉพาะบรรทบปีพิธีรำลึกวิญญาณคันบ้านเป็นจอบนิกบ้านตะจุบมันเสยสังหารระบบกวาดมาดองเตี้ยนุคือเตะระบบเมนเสยรงครูกาปีดับปรามชนามนสู้อุประบอกกวาดเมนเสยทัวการในบ้านดับจินจูนปีปรุซิลซุยบ้านนิเยวีมนเปกวาดโลบเจ้าเปียกเกียมันเสยระบบขยมบ้านจับดามทัวการในตีนุมีนเอาไว้มวยมันเติมเติมออกลองเปซับเนี่ยเคบ้านรบเคยสเตรมเนี่ยรูปทอดระบบกุมารมันเนี่ยนั่งบรอจุนักตมเปมันเนี่ยกวาดบ้านสู้ทำมนุษย์นิจิโนนาปนใต้ปกจัดในใต้มันดังเอาไว้ถึงอ๋อขนมอลองเปซึกอังเกตระบบนิกมายาแต่บ้านบัดบังกนเสยระบบกวาดกำปงแต่จัดดูรงหายกวาดบ้านแต่ชเนจีกันไลน์แต่กวาดบ้านรบเคยสะสกุลเสยระบบกวาดให้ได้ออสังคมปุเกบ้านดาการแต่เจริญตึกนุ่งจมเราจีสำนังออสปาเมระบบกวาดคือโลกลายบ้านหมกดาวตอนเปเวลีปุเกบ้านติ้งกวาดเจงปีสมุทรเนี่ยแต่ปีเติบแต่ตลอดหมกแกเว้นบรรทบหมกนิกบ้านหมกมัดฟีระบบปุเกสู้ท่าตามโมนิกาเวอร์การในนามมนเป็นอย่างสลับตู้ใบเจลายเหมือนดังกว่าดอยปนใต้มายาจ้องจำวีอย่างใช่ปะโกนเซระบบยมเติบแต่จับดานเฟอร์การกระมองในบาดักจินจูมวยวิจิระบาดักจินจูมหลังติดนี่ค่ะโดยจีมีนที่ได้สำหรับการเสริมอังเกตระบบกวาดในเปนุมายาบ้านนึกเคยอย่างไวมวยจินจินบ่มเติมแต่โกนเซขยมเปียนี่เหมือนบ้านเคยวีในทั้งไงแต่ปุเกจุกนิเตแต่วีในขนมบรรทบตกสำคัญเหมือนเตขยมสังคมฐานนิกอายุวิมเวงบ้านดำใบขยมไอเดซ่าตุกวีจีวัตถุอนุสาวรีย์โกนโปรชบอมเติบแต่เจนตเมอร์ตาเคลียงนุกกับขวบปนนะบรรทบหมกนิกบ้านเติบบาดักจินจูนดอกอาตมบังเนี่ยอาจจะอังตีเรื่องให้หมกรบนำเนี่ยดาวมันนิเยไวมวยเนี่ยรูปตัวบ้านที่มีบ้านมวยเจนปรับนิกเอาเตอร์จุกเมทีวีระบบเมทีวีเปอร์เซ็นต์บากวาดเตอร์กาไวมวยปนใต้นิกมีนกับเนี่ยเอาเปลี่ยนนึกเป้แต่กอดยกนิมบ้านนุดักซ่าแต่เมทีวีระบบขณะเมทีวีบ้านปลายคลายเตอร์จีอปกระบอกโมนิกาคือโลกโอดเววิหะโดจีไหลจ้ะมีนอักกับบางมูจำนวนได้มันไอมีเยบ้านให้พฤติบรรทบมายากับบ้านก็สมควรเคยอักกับเกลียมันธรรมดาระบบสวามีนิ่งผ่องได้ไหลจ้ะบ้านโทรศัพท์เตอร์กอดได้ลุยเละเป็นกำปงเละครูนปีกอดชิมุกคนใส่กอดเตอร์บ้านเลือกล้างตามระเบียบมันจะบ้านโลกผ่องได้มายาเพย์สลอนสลอปเลียมโดยเฉพาะปุกเกบ้านดาตามกอดปิงเปลือกเกบ้านเราเคยท่าไหลกำปงมินตัวเนี่ยน้องสเนฮาจิมูสเตรมเนี่ยติดปนใต้มายาเนื้อแต่สงบสงัดกูอักก็สมควรปีปลุกอภิปีระบบปุกเกทลกจีอภิปีได้กรอนแต่มินชิมุแต่ปนเนาะบรรทบหมกมายาบ้านดาตามไหลจ้ะยื่นบ้านหมกดาววิลาดาวประเนตมวยสวายโดปีไหลจ้ะขยมกำปงจุกจิมวยบรอจมนักเป็นเนี่ยดาวสงัดปนใต้เป้กอดทีบหนึ่งดาเติมมุกดำใบลูสตับปนใต้ใกล้ๆมวยกบ้านดูปุกเกดำใบชีวิงกาเตอร์บ้านเกเราเคยมายาของเงี้ยเช่นอย่างลื่นบรรทบปีตลอดหมกเตวิงมายาบ้านเราเคยมาจ้ะวิลานุวิมันเมนชิโนนาคราปีคาสกีได้จีเมกรงขมิ้นตุ่มเนืองดาวทมบ่มพดในขนมดำบอลเตบรรทบหมกเนียนบ้านบ้านกมชูตระบบได้เนียงในทางขนมมินสวามีถึงอ๋อได้บ้านจุ่มนุกกษัตริย์สถานกำนัดการในการใครมันลำกันนี้มายาต้นกำปงเพย์สลอนสลาวตาการสลับระบบลูกตาวีอาเตะตรงหนึ่งการสลับระบบคนใส่กอดได้เตขนมเป็ดจิมุกนี้นิกบ้านหมกดาวเตะกรูเป็ดก็สอบวิจัยกอดจังดังปรมีลมอัดบันทายของปีกันในนี้กรูเป็ดก็สอบวิจัยบ้านปรับนิกกันในแต่ปีนี้เตอบ้านประพฤติล้างตามระเบียบสระดิ่งคณีคลังส่งใบแต่บุญในเรือประดับเพชรระบบเนี่ยสลับพวกเกแต่งออสแต่โดยคณีแบบมุนเป้เจนดำนานิกบ้านสู้โดยธรรมดาอัมพิลาซีได้จีโกนเพราะระบบกรูเป็ดก็สอบวิจัยตำแหน่งตำนงระเวียงนอนคาหนึ่งระบาดดักจินจูนให้จิมุยหนึ่งกาปิปวานีระบาดลาซีพนัยได้มันเซอร์สกอร์ระบบนอนคาวิบ้านเล็กเจนจีบันดาปลายคลายเตอจี
ពេលដែលម៉ូនីកាបានដាក់ពាក្យសុំតំណែងជាអ្នករត់តុនៅបារលើកប៉ាល់នាងបានលងស្នេហ៍នឹងម្ចាស់បារឈ្មោះចាក់តាំងពីឃើញដំបូងអ្នកទាំងពីរបានខ្លាយទៅជាមិនអាចបំបីចេញពីគ្នាបានយ៉ាងឆាប់រហ័សម៉ូនីកាទាំងស្រស់ស្អាតនិងមានជំនាញក្នុងសង្គមគាត់ក៏មានប្រជាប្រិយភាពខ្លាំងនៅក្នុងបារផងដែរនៅថ្ងៃនោះឡាស៊ីបាននាំមិត្តស្រីរបស់គាត់ទៅបារម៉ូនីកាបានប្រគល់ម្សៅមួយថង់ឲ្យគាត់បន្ទាប់មកជូតសម្អាតផ្លុកនោមបុរសចំណាស់ទំពេញម្នាក់ត្រូវបានគេរកឃើញនាងសម្លឹងមើលគាត់ដោយយកចិត្តទុកដាក់ម៉ូនីកាគិតថាបុរសចំណាស់ក៏ចង់បានការរំភើបខ្លះដែរខ្ញុំហ៊ាននឹងហុចម្សៅមួយថង់ឲ្យគាត់ដែរដោយមិននឹកស្មានដល់ជេកស្រាប់តែលេចចេញមកគាត់ប្រញាប់បញ្ឈប់ម៉ូនីកាបន្ទាប់មកលោកតាសុងបានចាក់ចេញទៅដោយគោរពប្រែខ្លាយទៅជាបុរសចំណាស់ម្នាក់នេះគឺជាម្ចាស់ពិតប្រាកដនៅពីក្រោយបារឈ្មោះបុរសចំណាស់នោះគឺខេសស្គីគាត់គឺជាប្រធានក្រុមចោរធំជាងគេនៅក្នុងតំបន់ហើយតើគាត់មិនមែនជាអ្នកដែលមេធ្លាប់ស៊ើបអង្កេតពីមុនទេបុរសចំណាស់ទំពេកនោះម្យ៉ាងវិញទៀតនិកបានរកឃើញតាមរយៈការស៊ើបអង្កេតរបស់គាត់ថាក្មេងស្រី4នាក់ទៀតបាត់ខ្លួនពីមុនពួកគេមិនបានរៀបចំព្រឹត្តិការណ៍នៅបារដឹកជញ្ជូនទេនិកនិងម៉ាយ៉ាបានជួបគ្នានៅថ្ងៃបន្ទាប់ព័ត៌មានដែលពួកគេបានផ្លាស់ប្ដូរត្រូវបានស៊ើបអង្កេតរហូតមកដល់បច្ចុប្បន្នវាអាចត្រូវបានបញ្ជាក់ជាមូលដ្ឋានស៊ីវស៊ូអៃគ្រាន់តែជីកពេលរំទប់ដែលគ្មានសំណាងម្នាក់ប៉ុណ្ណោះហើយឥឡូវនេះពូស្តាងទាំងអស់នេះចង្អុលទៅមេក្រុមចៅខេសស្គីដូច្នេះនិកបានរកឃើញមិត្តរួមការងាររបស់គាត់ធំនិងជីនចាស់សូមស្នើសុំឲ្យពួកគេជួយស៊ើបអង្កេតករណីមនុស្សបាត់ខ្លួនទាំងនេះទោះជាយ៉ាងណាក៏ដោយពេលឈ្មោះខេស្គីទឹកមុខរបស់ជីនចាស់បានផ្លាស់ប្ដូរយ៉ាងខ្លាំងកាលពី5ឆ្នាំមុនក្មេងស្រីម្នាក់បានចាប់ប្រកាន់ជនជាតិកាហ្សាក់ស្ថានរំលោភហើយសម្លាប់មិនបានសម្រេចប៉ុន្តែពីថ្ងៃក្រោយមកក្មេងស្រីនោះបានដកការចាប់ប្រកាន់របស់នាងចេញដោយមិនអាចពន្យល់បានបន្ទាប់មកគាត់បានបាត់ខ្លួនទាំងស្រុងពីផ្ទៃផែនដីអត្ថន័យដែលមិនបាននិយាយរបស់ជីនចាស់គឺជនជាតិកាហ្សាក់ស្ថាននេះខុសខើណាស់ពួកគេមានសមត្ថភាពធ្វើអ្វីគ្រប់យ៉ាងប៉ុន្តែម៉ូនីកាតើគាត់បានចូលរួមជាមួយជនជាតិកាហ្សាក់ស្ថានដោយរបៀបណាបន្ទាប់ចូលយើងត្រឡប់ទៅព្រឹត្តិការណ៍មុនពេលឃាតកម្មរបស់ម៉ូនីកាវិញចូលយើងមើលថាតើជនជាតិកាហ្សាក់ស្ថានរូបនេះពិតជាខុសខើប៉ុណ្ណាបុរសចំណាស់បានចាប់ក្មេងស្រីនោះបន្ទាប់មកគាត់ចាប់ដើមចេះចង់ជាមួយក្មេងស្រីនោះនៅចំពោះមុខមិត្តប្រុសរបស់នាងមិនអាចបង្ហាញមហាសមុទ្របានទេប្អូនប្រុសនោះកំពុងស្ថិតក្នុងដំណើរការថែទាំយ៉ាងល្អម៉ូនីកាមានការភ័យខ្លាចភ្លាមប៉ុន្តែមិត្តប្រុសរបស់នាងមិនហ៊ាននិយាយសំបីមួយម៉ាត់ឡើយគុំនិយាយថាត្រូវធ្វើអ្វីបុរសធាត់នៅក្បែរគាត់កំពុងសាយហើយបញ្ចុះបញ្ចូលគាត់ដោយមិននឹកស្មានដល់ជនជាតិកាហ្សាក់ស្ថានស្រាប់តែផ្លាស់ប្ដូរអាកប្បកិរិយារបស់គាត់បន្ទាប់មករចនាប័ទ្មរបស់គាត់បានផ្លាស់ប្ដូរគាត់បានអះអាងថាមាននរណាម្នាក់នៅក្នុងបារកំពុងលក់ផាវដោយសម្ងាត់នៅពីក្រោយខ្នងរបស់គាត់បុរសធាត់ត្រូវបានដោះសម្លៀកបំពាក់ចេញហើយចងកាហ្សាក់ស្ថានបានយកឈ្នះគាត់បាននិយាយថាគាត់នឹងធ្វើវាដើម្បីអនាគតភរិយារបស់គាត់ខ្ញុំនឹងទុកជីវិតអ្នកនៅថ្ងៃនេះប៉ុន្តែជាការប្រន្ទាទោសអ្នកត្រូវតែលះបង់រឿងមួយភ្នែកមួយតម្រងនោមរូបបូមាត់មួយដុំតើនោះជាអ្នកណាពួកគេនឹងអាចទ្រាំទ្រនឹងការស្លាប់របស់អ្នកសម្រាប់ការសិក្សាបន្ទាប់ពីនិយាយរួចគាត់ក៏យកកាំបិតជក់មួយមកកាន់បុរសធាត់នោះមានការភ័យខ្លាចយ៉ាងខ្លាំងបង្ខំឲ្យជ្រើសរើសបូមាត់បន្ទាប់មកខាស្គីបានវាបុកវិញបូមាត់របស់បុរសធាត់ម្នាក់ត្រូវបានកាត់ចេញបុរសធាត់នោះស្រែកដោយការឈឺចាប់ប៉ុន្តែយ៉ាងហោចណាស់ជីវិតរបស់គាត់ត្រូវបានសង្គ្រោះប៉ុន្តែមិននឹកស្មានដល់វិនាទីបន្ទាប់កាហ្សាក់ស្ថានបានរងការវាយប្រហារយ៉ាងសាហាវជីវិតរបស់បុរសធាត់ម្នាក់បានបញ្ចប់ភ្លាមម៉ូនីកាបានឃើញទស្សនវិជ្ជាបែបនេះប្រពន្ធរបស់ខ្ញុំញ័រយ៉ាងខ្លាំងបន្ទាប់ពីចេញទៅគាត់បានប្រញាប់ចេញពីឡានហើយក្អួតពេញដីគាត់យំហាយអង្វរយ៉ាក់ឲ្យជួយគាត់ជេកក៏បាននិយាយផងដែរថាគាត់នឹងដោះស្រាយវាអ្វីបានប្រែជាខុសគ្នានៅព្រឹកបន្ទាប់ជេកបានធ្វើឲ្យគាត់បដូរទៅជាខោត្រណប់សិចស៊ីព្រោះខ្ញុំនឹងមកដល់ពេលក្រោយម៉ូនីកាស្រាប់តែយកគ្រប់យ៉ាងដើម្បីឲ្យអ្នកក្រអ្នកអន់ចុះតើគាត់ធ្វើអ្វីនោះជេកបានណែនាំម៉ូនីកាឲ្យមានអរិយាបថល្អលោកចៅគ្រាន់តែត្រូវស៊ូទ្រាំវាតែប៉ុន្មាននាទីប៉ុណ្ណោះបើមិនដូច្នោះទេពួកគេទាំងពីរអ្នកនឹងស្លាប់ជាមិនខានមិនយូរប៉ុន្មានកាហ្សាក់ស្ថានបានមកដល់បន្ទាប់មកយ៉ាក់បានបិទទ្វារហើយចេញទៅនៅពេលនេះកាសាគីបានប្រាប់ម៉ូនីកាតើអ្នកគិតថាយ៉ាក់ពិតជាស្រឡាញ់អ្នកមែនទេតើខ្ញុំនឹងលះបង់អ្វីគ្រប់យ៉ាងសម្រាប់អ្នកទេគុំល្ងងអីកូនតូចសម្លាញ់មានតែខ្ញុំទេដែលមិនដែលប្រគល់អ្នកទៅឲ្យអ្នកណាផ្សេងឡើយបន្ទាប់ពីនិយាយរួចគាត់ក៏ចង់ដៃម៉ូនីកាបន្ទាប់មកគាត់បានរើថង់ផ្លាស្ទិកមួយហើយដាក់វាពីលើក្បាលរបស់គាត់ដង្ហើមរបស់ម៉ូនីកាកាន់តែលឿនកាន់តែរំភើបគាត់កាន់តែរំភើបម៉ូនីកាត្រូវបានគេអាម៉ាស់មកក្រោយមកខ្ញុំបានប្រមូលផ្ដុំភាពក្លាហានរបស់ខ្ញុំហើយបានទៅស្ថានីយ៍ប៉ូលីសដើម្បីរាយការណ៍ពីឧក្រិដ្ឋកម្មនេះមន្ត្រីប៉ូលីសរូបនោះបន្ទាប់ពីបានដឹងព័ត៌មានលម្អិតហើយមើលទៅហាក់ដូចជាមានភាពធ្ងន់ធ្ងរកាហ្សាក់ស្ថានគឺជាមនុស្សដ៏គ្រោះថ្នាក់បំផុតវាត្រូវបានសម្រេចចិត្តចាប់ប្រកាន់គាត់បន្ទាប់ពីទទួលបានការបញ្ជាក់ពីម៉ូនីកាបន្ទាប់មកប៉ូលីសបានទូរស័ព្ទទៅបន្ទាប់ពីបានផ្ដល់របាយការណ៍សង្ខេបមួយគាត់បានប្រកល់ទូរស័ព្ទទៅម៉ូនីកាបានលើកទូរស័ព្ទដំបូងឡើយគាត់គិតថាវាជាមេដឹកនាំប៉ូលីសពុំតែមិននឹកស្មានដល់វិនាទីបន្ទាប់មកសម្លេងរបស់ជនជាតិកាហ្សាក់ស្ថានបានបន្លឺឡើងតាមទូរស័ព្ទប៉ុណ្ណឹងហើយម៉ូនីកាត្រូវបានគេនាំត្រឡប់ទៅវីឡារបស់កាហ្សាក់ស្ថានវិញអ្វីដែលកំពុងរងចាំគាត់គឺការធ្វើទារុណកម្មដ៏ឃោរឃៅជាងនេះទៅទៀតវាមិនមែនរហូតដល់ល្ងាចទេម៉ូនីកាទើបតែត្រូវបានដោះលែងហើយបញ្ជូនទៅផ្ទះវិញមកដល់ពេលនេះគាត់លែងអាចដើរបានធម្មតាទៀតហើយជាការឆ្លើយតបទៅនឹងសំណួររបស់ម្ដាយនាងម៉ាយ៉ាម៉ូនីកាមិនហ៊ាននិយាយការពិតទេគាត់អាចទៅបន្ទប់ទឹកបានតែប៉ុណ្ណោះគាត់យំសោកសៅយ៉ាងខ្លាំងដល់ឈឺឱកាសស្ដាប់សំឡេងទឹកសូមឲ្យការជិះចាប់នឹងភាពអាម៉ាស់បានហូរចូលទៅក្នុងលំនិតរួមជាមួយឈាមពេលវេលារំកិលមកដល់បច្ចុប្បន្នបន្ទាប់ពីការស្លាប់របស់ម៉ូនីកាម៉ាយ៉ាដែលជាម្ដាយមានអារម្មណ៍សោកស្ដាយយ៉ាងខ្លាំងប្រសិនបើគាត់បានកត់សម្គាល់ឃើញថាមានអ្វីមួយខុសប្រក្រតីនោះព្រឹត្តិការណ៍ដូចខាងក្រោមនឹងមិនកើតឡើងទេការស៊ើបអង្កេតរបស់ Nick សម្រាប់បានវឌ្ឍនភាពថ្មីមួយមុនគាត់បានយកថង់អាហារបំពន់មួយពីបន្ទប់របស់ម៉ូនីកាពេលពិនិត្យមើលគេបានរកឃើញថារុក្ខជាតិនោះមានផ្លែខ្នុរ Nick បាននាំមិត្តរួមការងាររបស់គាត់គឺអូគីមនិងថមមកជាមួយដោយដើរតាមតម្រុយពួកគេបានស្វែងរកពេញផ្លូវទីបំផុតនៅក្នុងអគារដែលគេបោះបង់ចោលជេកដែលកំពុងស្វែងរកកន្លែងជ្រកកោនត្រូវបានគេរកឃើញ Nick បញ្ចុះបញ្ចូលជេកឲ្យខ្លាយជាម្ដាយដែលមានមេរោគពិធីនេះពួកគេអាចទទួលបានការការពារពីប៉ូលីសប៉ុន្តែពេលដែលយ៉ាឃីបនឹងយកព្រមថមដែលជាមិត្តរួមការងារម្នាក់ដែលប្រញាប់ប្រញាល់មកមិនបាននិយាយអ្វីទាំងអស់ជេកមនុស្សគ្រប់គ្នាគិតថាខ្ញុំមានលុយច្រើនពេកតើអ្នកណាជាអ្នកបំភ័យអ្នកនេះបានបណ្ដាលឲ្យមានការស្លាប់មួយអធិការនគរបាលបានរកអូសពស្តាំងនេះត្រូវបានបញ្ជាឲ្យបញ្ឈប់ការស៊ើបអង្កេតវិកចប់ហើយចេញដំណើរពេលដែលករណីនេះស្ថិតក្នុងស្ថានភាពអាសន្នបំផុតឪពុករបស់ម៉ូនីកាគឺលោកអូរ៉េទីបំផុតបានបំបែកភាពស្ងៀមស្ងាត់របស់គាត់បានបង្ហាញអាថ៌កំបាំងដ៏គួរឲ្យភ្ញាក់ផ្អើលមួយដល់ម៉ាយ៉ាវាបង្ហាញថាបន្ទាប់ពីម៉ូនីកាត្រូវបានវាយប្រហារខ្ញុំបានស្វែងរកជំនួយពីឡាឡៃភ្លាមឡៃចាស់បានរកឃើញកាសាគីដោយកំហឹងដោយមិននឹកស្មានដល់ភីគីមខាងទៀតបានបញ្ចេញរូបថតអាក្រាតកាយរបស់កូនស្រីរបស់ពួកគេគាត់គំរាមថានឹង
Vớiការងាររកខ្វក់ឲ្យគាត់បន្ទាប់ពីថ្លឹងថ្លែងពីកត្តាទាំង3ឡៃទាំងបានឈានដល់កិច្ចព្រមព្រៀងជាមួយភីគីមខាងទៀតគាត់បានប្រាប់វិជ្ជាជីវៈរបស់គាត់ក្រុមហ៊ុន Shell ត្រូវបានបង្កើតឡើងដើម្បីលាងលុយយកខ្វក់សម្រាប់អ្នកបើកបររបស់លោក Kelly លក្ខខណ្ឌគឺត្រូវអនុញ្ញាតឲ្យ Monica ទៅប៉ុន្តែលោកឡៃចាស់ដឹងយ៉ាងច្បាស់ថា Kaspersky ជាមនុស្សប្រភេទណាដូច្នេះពួកគេបានបញ្ជូន Monica ទៅលាក់ខ្លួនមួយរយៈនៅពេលដែលការបោកប្រាស់ជាវត្ថុក្រិតនោះគឺជាប៉ុន្តែឡៃមិនដែលរំពឹងថាកូនស្រីរបស់គាត់នឹងនៅតែស្លាប់នៅទីបញ្ចប់នោះទេក្រោយមករេចាស់បានទៅរកជនជាតិកាសាក់ស្ថានដោយកំហឹងដោយមិននឹកស្មានដល់ភីគីមខាងទៀតបានស្បថាខ្លួនមិនបានសម្លាប់ Monica កាត់នឹងគំរាមកំហែងលោក Oli ប្រសិនបើពួកគេហ៊ានធ្វើចលនារហ័សរហួនណាមួយយើងនឹងសម្លាប់ Maya ក្នុងអំឡុងពេលនេះឡៃក៏បានពិចារណាប្រកួតពុស្តាងទៅឲ្យប៉ូលីសផងដែរព័ត៌មានលម្អិតអំពីប្រតិបត្តិការនឹងការផ្ទេរប្រាក់នៅខាងក្នុងនោះគ្រប់គ្រាន់ដើម្បីបញ្ជូនប្រទេសកាសាក់ស្ថានទៅពន្ធនាគារអស់មួយជីវិតប៉ុន្តែ Monica ធ្លាប់បានប្រាប់ឡៃអំពីការទូរស័ព្ទទៅប៉ូលីសគាត់មិនដឹងថាអ្នកណានៅក្នុងប៉ុស្តិ៍ប៉ូលីសដែលគាត់អាចទុកចិត្តបានទេអាយ៉ាបានប្រកូលត្រាយ Esper ទៅឲ្យ Nick ហើយឥឡូវនេះមានភស្តុតាងដែលអាចនាំទៅដល់ការចាប់ខ្លួនជនជាតិកាសាក់ស្ថាននេះប៉ូលីសនិយាយមិនចេញបន្ទាប់មក Nick បានដឹកនាំក្រុមរបស់គាត់ចេញទៅយ៉ាងលឿនពួកគេមិនត្រឹមតែបាននាំជនជាតិកាសាក់ស្ថានត្រឡប់មកវិញដោយជោគជ័យប៉ុណ្ណោះទេនៅក្នុងវិមាននេះពួកគេបានរកឃើញបន្ទប់មួយដែលមានគ្រឿងតុបតែងពិសេសជាច្រើនអូគម្រោងចាំអីជាអកុសលប៉ូលីសនៅកន្លែងកើតហេតុរកមិនឃើញស្លាកស្នាមបូមាត់របស់ជនរងគ្រោះទេអ្វីក៏ដោយដែលអាចបញ្ជាក់ណាបាននេះបានឃើញរឿងនេះពួកគេបាននាំបរិសុទ្ធទៅឆែកឆេររបាដឹកជញ្ជូនយ៉ាងលឿនប៉ុន្តែពួកគេនៅតែត្រឡប់មកវិញដោយដៃទេគ្រាន់តែពេលដែលខ្ញុំខកចិត្តនេះស្រាប់តែគិតឃើញរឿងមួយគាត់បានត្រឡប់ទៅប៉ុស្តិ៍ប៉ូលីសវិញភ្លាមសម្ភារៈតខ្លួនរបស់ជនជាតិកាសាក់ស្ថានត្រូវបានរកឃើញហើយនៅខាងក្នុងមានដៃដេដោយបូមាត់មនុស្សបន្ទាប់ពីក្រុម Navy គឺជាបូមាត់របស់ក្មេងស្រីដែលបាត់ខ្លួនទាំងនោះឥឡូវនេះមានភស្តុតាងជាក់ស្ដែងឧក្រិដ្ឋកម្មរបស់កាសាក់ស្ថានបានបង្ហាញឲ្យឃើញជាស្ថាពរហើយជាមួយនឹងការចាប់ខ្លួន Kaspersky អត្តសញ្ញាណរបស់ Tom Chimo ក៏ត្រូវបានលាតត្រដាងយ៉ាងពេញលេញផងដែរវាគឺជាគាត់កាលពី15ឆ្នាំមុនគាត់បានជួយជនជាតិកាសាក់ស្ថានដាក់ទោសយុវជនក្រីក្រប៉ុណ្ណឹងហើយជនល្មើសនៃសោកនាដកម្មដ៏គួរឲ្យស្អប់ខ្ពើមអស់រយៈពេល15ឆ្នាំត្រូវបានចាប់ខ្លួនហើយការសោកស្ដាយតែមួយគត់គឺបូមាត់របស់ Monica មិនត្រូវបានរកឃើញនៅក្នុងខ្សែដៃទេលើសពីនេះ Kaspersky ក៏បានបដិសេធផងដែរគាត់បានសារភាពថាបានសម្លាប់ Monica Nick បានសុំទោស Maya ប៉ុន្តែ Maya ជឿលើអ្វីទាំងអស់ដែល Nick បានធ្វើវាគ្រប់គ្រាន់ហើយក្នុងការអនុញ្ញាតឲ្យកូនស្រីរបស់ខ្ញុំសម្រាប់ដោយសន្តិភាពបន្ទាប់ពីអរគុណ Nick Maya សម្រេចចិត្តចាប់ផ្ដើមជីវិតថ្មីប៉ុន្តែតើអ្នកគិតថានោះជាទាំងអស់ទេរបាវត្តនភាពប្រាប់យើងរឿងមិនសាមញ្ញបែបនោះទេនៅពេលល្ងាច Maya បានមកដល់ខ្ទមឈើមួយនៅជនបទជាកន្លែងដែលគ្រូពេទ្យកសោវិច័យរស់នៅមែនហើយអ្នកអានត្រូវហើយអាពាហ៍ពិពាហ៍របស់ Maya និង V មានតែឈ្មោះប៉ុណ្ណោះគាត់បានធ្វើការជាមួយគ្រូពេទ្យកសោវិច័យអស់រយៈពេលជាយូរមកហើយបន្ទាប់មក Maya និងគ្រូពេទ្យកសោវិច័យពួកគេទាំង3នាក់រួមទាំងលោករ៉ាស៊ីដែលជាកូនប្រុសរបស់គ្រូពេទ្យកសោវិច័យកំពុងមានពេលវេលាដ៏អស្ចារ្យញ៉ាំអាហារពេលល្ងាចជាមួយគ្នាប៉ុន្តែនៅពេលនេះប៉ុន្តែបន្ទាប់មកភ្លាមនោះឡាស៊ីបាននិយាយថាទន្ទឹមនឹងនេះកំពុងតាក់សាំងនៅស្ថានីយ៍ប្រេងឥន្ធនៈមួយកន្លែងខ្ញុំបាននិយាយជាមួយបុគ្គលិកម្នាក់ដោយចៃដន្យដែលកំពុងជួបបារីគាត់បានសម្លឹងមើលវាបុគ្គលិករូបនោះបានបន្ទាបដែលចោះដោយឆ្កងសម្លេងអ៊ូអរមួយបានបន្លឺឡើងពេញក្បាលរបស់នេះព្រោះគាត់នឹកឃើញដល់ផ្ទះគ្រូពេទ្យកសោវិច័យឡាស៊ីបានធ្វើរឿងដូចគ្នាតម្រុយទាំងអស់ត្រូវបានភ្ជាប់ភ្លាមរួមបញ្ចូលកាសាក់ស្ថានដែលតែងតែបដិសេធថាមិនបានសម្លាប់ Monica Maya ក៏បានរៀបរាប់ពីចិញ្ចៀនដែលកូនស្រីរបស់គាត់បានបាត់ផងដែរតើវាបានបញ្ចប់នៅក្នុងដៃរបស់ឡាស៊ីយ៉ាងដូចម្ដេចកំពុងគិតអំពីរឿងនេះភ្លាមនោះនីកមានអារម្មណ៍ត្រជាក់មួយរត់ចុះមកតាមឆ្អឹងក្នុងរបស់គាត់ដូច្នេះពួកគេបានឡើងលើឡានក្រុងភ្លាមហើយឆ្ពោះទៅកាន់កំណែទន្ទឹមនឹងនេះម៉ាយ៉ាដែលកំពុងលាងចានក៏បានកត់សម្គាល់ឃើញថាមានអ្វីមួយខុសប្រក្រតីដែរមានតែមនុស្ស3នាក់ប៉ុណ្ណោះហេតុអ្វីបានជាមានត្រាស់ដុសធ្មេញ4ភ្លាមបន្ទាប់ពីនោះគាត់នៅលើទំដងទៀតនៅក្នុងបន្ទប់របស់ឡាស៊ីខ្ញុំបានឃើញចិញ្ចៀនដែលកូនស្រីខ្ញុំបាត់ម៉ាយ៉ាមិនហ៊ានគិតអ្វីបន្ថែមទៀតទេដូច្នេះខ្ញុំបានវិកខ្ចប់អីវ៉ាន់របស់ខ្ញុំយ៉ាងរហ័សដោយមិននឹកស្មានដល់គ្រូពេទ្យកសោវិច័យបានដើរមកនៅពេលនោះបន្ទាប់មកការចាក់ថ្នាំតែមួយដងបានធ្វើឲ្យមេសន្លប់បន្ទាប់ពីម៉ាយ៉ាភ្ញាក់ពីដំណេកគាត់បានរកឃើញថាខ្លួនគាត់ត្រូវបានចងនៅក្នុងបន្ទប់ប្រំដីជាសំណាងល្អខ្សែចុងមិនអាក្រក់ពេកទេគាត់បានបើកចំហយ៉ាងលឿនហើយមានអារម្មណ៍ស្រួលប៉ុន្តែភ្លាមនៅពេលដែលយើងឡើងដល់ជាន់លើបន្ទាប់មកខ្ញុំបានឃើញវានៅក្នុងទីងឹតប្រតិកម្មពេលកាន់កាំភ្លើងបបាញ់សូមអរគុណដល់ក្រុមហ៊ុន Aries Sky Silfang អ្នកកំពុងរងចាំចៅប្រុសតូចរបស់អ្នកចូលមកមើលមុនគេសិនជាមួយនឹងការសារភាពរបស់គ្រូពេទ្យកសោវិច័យការពិតទីបំផុតបានលេចចេញមកវាប្រែថាបរិសុទ្ធចំណាស់បានធ្វើឲ្យ Monica លាក់ខ្លួន Monica បានគិតដល់មិត្តភ័ក្តិរបស់នាងឈ្មោះ Lassie ភ្លាមដូច្នេះ Lassie បាននាំគាត់ទៅខ្ទមនៅជនបទនេះបន្ទាប់ពីតាំងទីលំនៅរួច Monica បានប្រាប់រឿងរ៉ាវសោកនាដកម្មរបស់នាងទៅ Lassie ជួបប្រទេសគាត់បានសម្រេចចិត្តបំភ្លេចអតីតកាលហើយចាប់ផ្ដើមជីវិតថ្មីប៉ុន្តែមិននឹកស្មានដល់នៅពេលនេះ Lassie ស្រាប់តែសារភាពអារម្មណ៍របស់នាងទៅកាន់ Monica តើ Nick Jason ជាមនុស្សដែលខ្ញុំទើបតែជាឥឡូវនេះមែនទេ Monica មានអារម្មណ៍កក់ក្ដៅក្នុងចិត្តបន្ទាប់ពីរឿងនេះប៉ុន្តែមុនពេលគាត់អាចយល់ព្រមមានជំងឺរាគរូសប៉ុន្តែពួកគេចង់បន្តទៅជំហានបន្តដោយផ្ទាល់ Monica ដែលរបួសរបស់នាងមិនទាន់ជាសះស្បើយទាំងស្រុងបានជួបប្រទះនឹងប្រតិកម្ម stress គាត់បន្តបដិសេធមិនព្រមរៀបដោយមិននឹកស្មានដល់ជំងឺរាគបានទម្លាក់ការការពារដោយផ្ទាល់មានរឿងអ្វីកើតឡើងតើខ្ញុំអាចជួយសង្គ្រោះជីវិតគាត់បានដោយរបៀបណាបន្ទាប់ពីនិយាយរួច Lucky បានទាញក្បាលរបស់ Monica ហើយគប់វាទៅលើដេកម្ដងហើយម្ដងទៀតបន្ទាប់ពីគាត់បានជួសជុលម៉ាស៊ីនឡើងវិញ Monica ជប់ដកដង្ហើមដើម្បីការពារកូនប្រុសតែមួយគត់របស់គាត់គ្រូពេទ្យកសោវិច័យបានសម្រេចចិត្តបិទបាំងការពិតគាត់បានរំលឹកឡើងវិញនៅករណីកាត់បូមកកាលពី15ឆ្នាំមុនឃាតករឈ្មោះ Chiao Shui ទើបតែត្រូវបានដោះលែងពីពន្ធនាគារដោយមានការលើកលែងទោសដូច្នេះគ្រូពេទ្យកសោវិច័យបានកាត់បូមករបស់ Monica ចេញបន្ទាប់មកគាត់បានចាក់ទម្លុះប្រដាប់ភេទដោយដំបងបន្ទាប់ពីបានចម្លងនីតិវិធីនៃសំណុំរឿងដើមពួកគេបានបោះសាកសពចូលទៅក្នុងសមុទ្រខ្ញុំគិតថាខ្ញុំអាចរួចផុតពីរឿងនេះបានដោយមិននឹកស្មានដល់ពួកគេបានជួបនឹង Nick ដែលបដិញ្ញាចិត្តស៊ើបអង្កេតវាក៏បានចោទប្រកាន់ឧក្រិដ្ឋជនម្នាក់ទៀតគឺជនជាតិកាសាក់ស្ថានផងដែរហើយចុងក្រោយខ្ញុំមានអារម្មណ៍ថាមានកំហុសដែរដូច្នេះគាត់ចេតនារក្សាចិញ្ចៀននោះជំរុញគោលនយោបាយនោះសំណួរសំខាន់គឺតើគាត់មិនដឹងថាវាជាការពិតឬអត់ទេបន្ទាប់ពីនិយាយដូច្នោះរួចគ្រូពេទ្យកសោវិច័យបានចង្អុលកាំភ្លើងមករកខ្លួនឯងនៅពេលដែល Nick មកដល់អ្វីបានចប់សពគ្រប់ហើយដូចជាព្រឹកព្រលឹមបានរះឡើង Lassie បានដើរយឺតចូលទៅក្នុងស្ថានីយ៍ប៉ូលីស